ញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអ្នកនាងកតកត្រៀមអញ្ជើញភ្ញៀវរាប់រយនាក់ឡើងផ្ទះនៅបរិយជីបម៉ងតារាងចម្រៀងផលិតកម្មថោនអ្នកនាងសុកចន្ទធីតាហៅកតកនិងស្វាមីលោកគង់សុកគុនធាហៅខ្ចងនឹងធ្វើពិធីជប់លៀងធំឡើងផ្ទះវីឡានៅបរិយជីបម៉ងឡែនទី1ផ្លូវអង្ញាមុងរិទ្ធីនៅថ្ងៃទី12ខែមីនាឆ្នាំ2020ខាងមុខនេះហើយប្តីប្រពន្ធតារាសិល្បៈមួយគូនេះបានកាន់សម្បត់ហៅតារាល្បីៗរាប់រយនាក់ឲ្យចូលរួមកម្មវិធីរបស់ពួកគេខណៈដែលកន្លងមកអ្នកនាងកតកនិងប្តីតែងតែបង្ហាញខ្លួនចូលរួមតាមបណ្ដាកម្មវិធីអ្នកសិល្បៈជាច្រើនអ្នកមកហើយហេតុនេះហើយក្រុមតារាទាំងនោះនឹងទៅចូលរួមចងដៃអ្នកទាំងពីរវិញមិនខានគូបញ្ជាក់ថាក្រោយពីស្វាមីបានជាសះស្បើយពីជំងឺឡើងវិញនោះអ្នកនាងសុកចន្ទធីតាមានជីវភាពល្អប្រសើរឡើងវិញរហូតមកដល់ពេលនេះស្ងាត់ស្ងាត់ស្រាប់តែធ្វើពិធីឡើងផ្ទះតែម្ដងក្រៅពីអាជីពសិល្បៈអ្នកនាងកតកនាយិកាក្រុមហ៊ុនគឹមណាវ៉ាន់ហើយកន្លងមកអ្នកនាងនិងស្វាមីតែងតែលេចមុខធ្វើកិច្ចការសប្បុរសធម៌ជាច្រើនផងដែរតាមរយៈការចែកអំណោយដល់ទូរគតជនដោយឡែកនៅផលិតកម្មថោនវិញអ្នកនាងកតកថានាងនិងស្វាមីក៏ជាអ្នកផលិតកម្មវិធីរបស់ទូរទស្សន៍មួយនេះដែរហើយនៅពេលអនាគតអ្នកនាងចង់ធ្វើសប្បុរសធម៌តទៅទៀតតាមលទ្ធភាពដែលខ្លួនអាចធ្វើបានក្រៅពីមមេញឹងអាជីពចម្រៀងកាត់សក់និងជាពិធីការនីអ្នកនាងសុកចន្ទធីតាក៏បានឆ្លៀតថនខ្សែភាពយន្តរឿងព្រំលិខិតដោះស្លាប់របស់ទ្រទូថនផងដែរចំណែកគម្រោងយកកូនថែមវិញអ្នកនាងកតកធ្លាប់ប្រាប់ថាចង់បានកូនមួយទៀតប៉ុន្តែពេលនេះគេនៅមិនទាន់ឃើញអ្នកនាងពពោះទៀតឡើយបន្ទាប់ពីកូនស្រីម្នាក់ជាចំណងដៃស្នេហាចម្ពោះអាជីពចម្រៀងវិញអ្នកនាងកតកល្បីបាត់ចុងក្រោយគឺបាត់សុដនម៉ែហើយនៅតាមបណ្ដាកម្មវិធីសិល្បៈទាំងឡាយភ្ញៀវជាច្រើនតែងតែសំណូមពរឲ្យនាងច្រៀងបាត់នេះផងដែរចានៅមិនប៉ុន្មានថ្ងៃទៀតទេគឺដល់ថ្ងៃឡើងគេហដ្ឋានថ្មីរបស់អ្នកនាងកតកហើយដែលអ្នកនាងនិងស្វាមីបានអញ្ជើញភ្ញៀវកិត្តិយសសុទ្ធតែជាតារាក៏ដូចជាបុគ្គលល្បីៗសាច់ញាតិបងប្អូនដើម្បីចូលរួមអបអរសាទរពិធីនេះផងដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា